នៅលើផែនដីក្រោមមេឃនេះគ្មានអ្នកណាស្រឡាញ់កូនជាងម៉ែឪទេតែកូនអត់ដឹងទេតែម៉ែឪក៏ដឹងថាគាត់ស្រឡាញ់កូននឹងក្រៃលែងជាទីបើតែកូនអត់ដឹងឃើញទេអត់ដឹងម៉ែឪស្រឡាញ់ខ្លួនទេនៃការស្រឡាញ់របស់ម៉ែឪមកលើកូននេះនឹងធៀបតែទាំងហុំបណ្ណាធៀបជាចម្ងាយបណ្ណាអត់ធៀបបានទេតែលោកធៀបឧបមាលើកឧទាហរណ៍ថាមេដាបិតាស្រឡាញ់កូនដូចជាថ្មិញនឹងបបោមាត់យើងមានគ្រប់គ្នាហើយធម្មតាបបោមាត់និងថ្មិញមិនដែលឃ្លាតពីគ្នាទេគឺនៅគៀកគ្នាតែជាប់ជានិច្ចថ្មិញទុកដូចជាកូនបបោមាត់ទុកដូចជាមេដាបិតាឃើញទេបបោមាត់បិទបាំងការពារថ្មិញមិនឲ្យគេឃើញទេហើយអ្នកណាមកប៉ះពាល់អីថ្មិញប៉ះពាល់បបោមាត់ហ្នឹងមុនណានេះលោកទីឧបមាអញ្ចឹងអាចិត្តស្និទ្ធដូចជាថ្មិញនឹងបបោមាត់នឹងនិយាយពីមេត្តាធឿនដែលគាត់ស្រឡាញ់ណាថាបញ្ជាក់ណាពុទ្ធថានៅលើដីក្រោមមេឃឥតមានណាស្រឡាញ់យើងដែលជាកូនស្មើនឹងមេដាបិតាយើងទេប៉ុន្តែដឹងថាម៉ែឪទេថាស្រឡាញ់កូនណាកូនអត់ដឹងថាម៉ែឪស្រឡាញ់ឯងដឹងតែមកខាងបើគូសង្សារបានគេដឹងតែរៀងខ្លួនដឹងថាអញស្រឡាញ់ប្រពន្ធប្រពន្ធស្រឡាញ់អញភាគីទាំងពីរនេះដឹងគ្នាទៅវិញទៅមកសេចក្តីណាដឹងតែម៉ែឪកូនដឹងតែមកខាងវាអាការស្រឡាញ់នេះទៀតគេថាគូសង្សារស្នេហាហ្នឹងឲ្យស្រឡាញ់គ្នាតស៊ូងាប់រងគ្នាហ្នឹងតែដល់អាត្មាមើលក្នុងសង្គមមនុស្សអាត្មាមិនទាន់ឲ្យតម្លៃតែការស្រឡាញ់របស់គូសង្សារប្តីប្រពន្ធមានស្ថិរភាពដូចម៉ែឪស្រឡាញ់ក៏អត់មែនដែរអាត្មាប្រើពាក្យស្រឡាញ់បណ្ដោះអាសន្នទេមិនបានអាត្មាថាសបណ្ដោះអាសន្នក៏ខ្លះរៀបចំគូសកលទៅបានតែកូនមួយកូនពីរចែកផ្លូវគ្នាបាក់មេឃឡាហែកធៀងហើយអាហ្នឹងឯងបណ្ដោះអាសន្នហ្នឹងតាមបានទេអាហ្នឹងឯងបណ្ដោះអាសន្នចាំបើឃើញចាំគាត់អាយុ60 70ឃើញគាត់នៅទាំងពីរនាក់ដឹកដៃគ្នាទៅវត្តអាហ្នឹងបានមានស្ថិរភាពរបស់គាត់ហើយតែនៅក្មេងអាត្មាមិនទាន់ជឿទេណាអាហ្នឹងប្រយ័ត្នបងប្រយ័ត្នអានេះនិយាយពីការស្រឡាញ់យើងគិតថាគូស្វាមីឲ្យស្រឡាញ់គ្នាណាស់បើអត់ច្បាស់ប្រកបដូចម៉ែឪទេអត់ទេម៉ែឪស្រឡាញ់កូនមិនចេះខានមិនចេះអស់សាបរលាបនៅពោពេញទាំងអស់អាហ្នឹងមេត្តាធម៌ទីពីរករុណាធម៌សេចក្តីអាណិតអាសូរកូនហ្នឹងឬករុណាធម៌ហ្នឹងតាំងពីយើងនៅក្នុងផ្ទៃគាត់មកឡើយម្ដាយក៏ដឹងថាអើយគាត់មានពោះមានពុងហើយហ៎យ៉ាងម្ល៉េះហើយមកហូបណាដែលប្រៃពេកជូរពេកអត់ពេកក៏អត់បរិភោគទេខ្លាចទៅប៉ះពាល់សុខភាពកូននៅក្នុងផ្ទៃណាព្រោះទេរកនៅក្នុងផ្ទៃដូចអត់មានដូចឈាមទាំងអស់ពួកខ្ចីពេកណាយ៉ាងតែប្រៃពេកជូរទៅប៉ះញាក់សាច់ទៅត្រេកចឹងអាហ្នឹងក៏អត់ហ៊ាននេះការពារតាំងពីមកហូបប្រៃហិលជូរអត់ហ៊ានបរិភោគទេដោយសារមេត្តាកូនហ្នឹងបងលុះដល់កូនគ្រប់ខែប្រសូតចេញកាន់តែថ្នាក់ថ្នមទៅទៀតឥឡូវយើងមើលឃើញនឹងមុខនឹងស្រេចអានឹងចេញមកក្រៅនេះថ្នាក់ថ្នមបីត្រូពោកំពីយ៉ាងណាទៅអាហ្នឹងករណាធ្វើអាហ្នឹងអាណិតអាសូរឲ្យតែលឺតែស្រែកស្ទុះដាច់បាយដាច់ទឹកមកមើលហ្នឹងអានេះករណាធ្វើអាណិតអាសូរកូនហ្នឹងអានឹងប៉ុណ្ណឹងយ៉ាងករណាធ្វើព្រោះសំដែងទៅតាមពេលវេលាហ្នឹងមក10កន្លះទៅហើយអមុទិតាធ្វើប្រែថាសេចក្តីរីករាយតាមលំអសេរីសួស្តីរបស់កូនប្រុសស្រីហ្នឹងកូនធំចម្រើនលូតលាស់ពេញកំមុំពេញកន្លោះពេញចិន្ទង់អីហើយ។ ព្រោះដល់ពេញរូបពេញរាងទៅវាល្អជាងពីនៅកាលទេរកណាចេះតុបតែងសម្អាតរាងកាយទៅមើលទៅកាន់តែល្អមួយទទួលកូននឹងស្ដាប់ពីអវាទទូលមានព្រានបដៅលោកគ្រូដែលបង្រៀនបរិញ្ញាណាស្ដាប់តាមគោរពទៅរៀនសូត្របកែទៀតរៀនសាលាបកែទៀតនិយាយប្រកិតរីករាយទៅតាមលំអសេរីសួស្តីរបស់កូនហ្នឹងតែកូនអត់ដឹងទេដឹងតែគិតពីរនាក់ទេណាឃើញកូនស្លៀកសម្លៀកបំពាក់តុបតែងរាងកាយធ្វើតណើចេញតណាក៏អង្គុយក៏តាមមើលដំណើរកូនទៅដើរចេញផុតភូមិកូនត្រឡប់មកវិញក៏ប្រទេសផ្នែកគេទៅដើរចូលផ្ទះជួនកាលពេលវេលាខ្លះក៏ទំនេរអង្គុយអែបប្តីប្រពន្ធលើកឧទាហរណ៍ឲ្យគ្រប់ទៅចុះឃើញកូនតុបតែងរាងកាយតណាក៏ឃើញក៏សន្លឹងមើលមើលអស់ចុះកុំមុំកន្លោះខ្ញុំដឹងស្រាប់ហើយវាសោភិនភាពគ្រប់កើតកោះប្តីប្រពន្ធគេថាម៉ែម៉ែពុកឬបើអ្នកនិយមហៅប៉ាប៉ាម៉ាក់ប៉ាម៉ាក់តែមើលកូនស្រីកូនប្រុសយើងល្អអូយមើលទៅគួរឲ្យស្រឡាញ់ពេញចិត្តតែបើលេបរួចលេបហើយគេនិយាយតែពីរនាក់ណាតែអាកូនអត់ដឹងអានេះគេហៅថាមុទិតាធ្វើត្រេកអររីករាយតាមសេរីសួស្តីរបស់កូននោះរៀបរាប់ប៉ុណ្ណឹងយ៉ាប៉ុណ្ណឹងយល់ហើយទី4នៅពេខាធ្វើប្រែថាចិត្តជាកណ្ដាលកាលណាគិតរៀបចំកូនប្រុសស្រីឲ្យមានគូសកលចិត្តគិតស្មើហើយមិនសូវខ្វល់ខ្វាយដូចពីមុនទេដល់គិតមានទំនុកទុកចិត្តថាកូនរបស់អញមានចំណេះមានវិជ្ជាមានបញ្ញាឆ្លៀសវៀងវៃគេអាចថែរក្សាប្តីប្រពន្ធគូសកលគេបានហើយគេមានកូនក៏គេគ្រប់គ្រងកូនបានណាគិតទំនុកចិត្តគិតស្រាឲ្យនៅស្មើកណ្ដាលគិតដែរបើតិចតួចវាមិនសូវខ្វល់ខ្វាយដូចពីមុនហ្នឹងនេះធ្វើ4យ៉ាងរបស់ព្រហ្មមេដាបិតាលោកមានធ្វើ4ហ្នឹងឯងដូចជាប្រព្រំនៅក្នុងឋានព្រហ្មដែរឈ្មោះទី4អាហុនយោអាហុនយោនេះប្រែជាខ្មែរថាជាព្រះអរហន្តដល់អាចារ្យតែងនំញោមញាតនមស្ការសូត្រថ្វាយបង្គំនឹងដល់គុណព្រះសង្ឃនឹងប្រែអាហុនយោលោកជាបុគ្គលដែលគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសជាអ្នកឧទ្ទិសជូនថ្វាយចំពោះអ្នកមានសិលហើយបង្អោនចូលមកបូជាណានេះមេដាបិតាជាព្រះអរហន្តរបស់កូននេះអានឹងកាន់តែខ្ពស់ក្រៃលែងទៀតខ្ពស់ម៉េចព្រះពុទ្ធមេដាបិតាជាព្រះទី1របស់កូនណាព្រះទី1អោនយោព្រះអរហន្តដល់ថាគាត់ជាពុទ្ធនឹងព្រះទី2ទេយកមកលោកទម្លាក់ខ្លួនលោកមកជាព្រះទី2ម៉ែឲ្យព្រះទី1យកមកលោកឲ្យតម្លៃប៉ុណ្ណាតែយើងអត់ដឹងទេដល់មិនដឹងនឹងមានកូនណាទៅក៏រំម៉ែឪដូចជាងែងជាងាងទៅបន្ទុះសារាយនឹងព្រះរបស់ខ្លួនក្នុងផ្ទះព្រះអរហន្តតែទៅជ្រះថ្លានឹងពុទ្ធទៅជ្រះថ្លានឹងពុទ្ធតែមិនជ្រះថ្លានឹងម៉ែឪឯងព្រោះអត់ដឹងបើបានដឹងថាម៉ែឪជាព្រះអរហន្តទី1របស់យើងពុទ្ធព្រះទី2ខ្លាំងខ្លែងទៅអូម៉ែឪនឹងខ្ពស់ជាងពុទ្ធទៅទៀតយ៉ាងហ្នឹងអានេះចង់ក្រោយបានពុទ្ធលោកបង្រៀនកូនតែបើអ្នកឯងជ្រះថ្លានឹងតថាគតកបីជ្រះថ្លាគោរពបូជាមេដាបិតារបស់អ្នកឯងដែលថាព្រះកន្លងហ្នឹងព្រះក្នុងផ្ទះហ្នឹងហើយជាព្រះទី1អរហន្តទៀតតែលោកប្រាប់តែអញ្ចឹងមាននរណាដែលដឹងព្រោះថ្ងៃនេះទេសនានេះស្ដាប់ទាំងអស់គ្នាដឹងហើយណាមករុងប៉ុនហ្នឹងកបីគោរពមេដាបិតាហ្នឹងឲ្យបានខ្លាំងក្លាជាទីបំផុតសូមជ្រះថ្លានឹងពុទ្ធ